នុវត្តតាមបណ្ដាំរបស់ថ្នាក់ដឹកនាំដែលឲ្យក្រុមការងារធ្វើតែអំពើល្អនោះនាព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2020លោកបូថុលប្រធានក្រុមការងារចំមូលដ្ឋានភូមិអ៊ីស្លាមនិងលោកខ្វាន់ជីបសមាជិកក្រុមប្រឹក្សាសង្កាត់បន្ទាយដីក្រុងពូសាត់ដែលមានការចូលរួមពីលោកមេភូមិនិងក្រុមយុវជនសមាគមសិស្សនិស្សិតបញ្ញវន្តក្មេងវត្តដែលបាននាំយកអង្គការជាអំណាចរបស់ឯកឧត្តមអភិបាលខេត្តទៅចែកជូនប្រជាពលរដ្ឋខ្មែរអ៊ីស្លាមចំនួន14គ្រួសារនៅភូមិអ៊ីស្លាមសង្កាត់បន្ទាយដីក្រុងពូសាត់ដែលជួបបញ្ហាខ្វះខាតក្នុងដំណាក់កាលមេរោគ COVID-19 ឆ្លងរីករាលដាលរយៈពេល 2-3 ខែកន្លងមកនេះលោកបូថុលបានជម្រាបជូនថាបន្ទាប់ពីទទួលបានព័ត៌មានតាមរយៈលោកមេភូមិចៅសង្កាត់ថាមានប្រជាពលរដ្ឋខ្មែរអ៊ីស្លាមចំនួន14គ្រួសារជួបបញ្ហាខ្វះខាតជីវភាពភ្លាមឯកឧត្តមមកធននអភិបាលនៃគណៈអភិបាលខេត្តក៏ដូចជាលោកប្រធានក្រុមការងារជុំលុតហាងក្រុងពោធិ៍សាត់និងសង្កាត់បន្ទាយដីបានចាត់ឲ្យរូបលោកនិងក្រុមយុវជនក្មេងវត្តនាំយកអង្គការមកផ្ដល់ជូនជាបន្ទាន់នេះជាការយកចិត្តទុកដាក់គិតគូរពីថ្នាក់ដឹកនាំចំពោះប្រជាពលរដ្ឋដោយមិនប្រកាន់វណ្ណៈជាតិសាសន៍ពណ៌សម្បុរឬនិន្នាការនយោបាយណាមួយឡើយដោយណែនាំដល់ប្រជាពលរដ្ឋខ្មែរអ៊ីស្លាមទាំងអស់ត្រូវចេះរៀបចំអនាម័យខ្លួនប្រាណឲ្យបានល្អរស់នៅស្អាតហូបស្អាតផឹកស្អាតនិងមានបរិស្ថានល្អនៅជុំវិញផ្ទះដើម្បីកុំឲ្យមានមេរោគពិសេសកូនក្មេងតូចៗលោកបូថុលមានប្រសាសន៍ថាក្នុងដំណាក់កាលមេរោគ COVID-19 បានវាយលុកយ៉ាងសាហាវក្នុងរយៈពេល 2-3 ខែកន្លងមកនេះបានធ្វើឲ្យសេដ្ឋកិច្ចជាតិនៃប្រទេសនីមួយៗលើសកលលោកធ្លាក់ចុះជាលំដាប់ប៉ុន្តែទោះជាយ៉ាងណាសម្រាប់ប្រទេសកម្ពុជាយើងក្រោមការដឹកនាំរបស់សម្តេចជោហ៊ុនសែននាយករដ្ឋមន្ត្រីបានគ្រប់គ្រងស្ថានភាពបានល្អប្រសើរទាំងវិធានការបង្ការទប់ស្កាត់មេរោគទាំងការដោះស្រាយជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋគឺមិនបណ្តែតបណ្តោយឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយអត់អាហារដែលក្រុមការងាររបស់រដ្ឋាភិបាលមិនបានដឹងឬដឹងហើយមិនបានដោះស្រាយនោះទេលោកសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់អនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលក្នុងការបង្ការទប់ស្កាត់ការឆ្លងមេរោគ COVID-19 ព្រោះជំងឺនេះមិនទាន់ផុតរលត់ទាំងស្រុងនោះទេអាចនៅមានរលកទី2ទៀតបន្ទាប់មកលោកបូថុលនិងក្រុមការងារបានផ្ដល់នូវអង្ករមួយការុងទឹកត្រីមួយយួរទឹកស៊ីអ៊ីវមួយយួរថវិកា 10,000 រៀលលើកលែងតែអ្នកជំងឺពីគ្រួសារនៅតាមផ្ទះមិនអាចដើររួចទទួលបានថវិកា 20,000 រៀលសូមបញ្ជាក់ថាអង្គការជាអំណាចរបស់ឯកឧត្តមអភិបាលខេត្តក្រៅពីនោះជាអំណាចរបស់ក្រុមការងារចំមូលដ្ឋានភូមិអ៊ីស្លាម